ក្រោយលបៃអ្នកស្រីរួយនិងគ្រូមហាជ័យឡាងតំណែងជាទីប្រឹក្សាផ្ទាល់ស្ដេចសងដល់ពេលសើបអង្គទេពដឹងការពិតបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយបានចោទជាសំណួរជាបន្តបន្ទាប់ហើយតអវ័យអ្នកដែលលោកលេដែលមិនបានសិក្សាអំពីប្រធធរច្បាស់លាស់ហើយក៏មិនយល់ ក៏ដូចជាមិនដឹងថារៀនដល់ថ្នាក់ណាឡើងទីប្រឹក្សាស្ដេចសងរីឯបាទគ្រូមហាជ័យចាស់ហៅខ ճ លហៅភ្លៀងក៏ប៉ុន្តែល្បីតាម Facebook រហូតដល់ហៅខ ճ លកន្ត្រាក់ធ្វើឲ្យខូចខាតយ៉ាងខ្លាំងបាទផ្ទះបងប្អូនប្រជាពលរដ្ឋកាពីភ្លៀងកក់ខែបាទដំបងសម្រាប់ដើមឆ្នាំដែលធ្វើឲ្យម្នាក់ម្នាក់រីកគុណយ៉ាងចាស់ដៃ នឹងទាមទារឲ្យគ្រូនីសងដោយសារតែគ្រូនីថាខ្លួនឯងជាអ្នកហៅខ ճ លហៅភ្លៀងមកឲ្យត្រជាប៉ុន្តែមិនមែនទេហៅតាមកូរិនតេហៅទាំងខ ճ លកន្ត្រាក់ធ្វើឲ្យពរដ្ឋនឹងរងគ្រូដោយករណីនេះផងដែរធ្វើឲ្យមហាជននឹងភញាក់ផ្អល់យ៉ាងខ្លាំងនៅពេលដែលពួកគេឡើងជាទីប្រឹក្សាស្ដេចសងនៅក្នុងករណីឡើងជាទីប្រឹក្សានេះបើយងទៅតាមការបញ្ជារបស់ព្រះសង្ឃមួយព្រះអង្គ ដែលព្រះអង្គបានបញ្ជាក់ថាទីปรឹក្សានេះមិនមែនជាការផ្តល់យោបល់អីទេប៉ុន្តែជាទីปรឹក្សាផ្នែកឧបធម្មទៅវិញប៉ុន្តែករណីទីปรឹក្សាផ្នែកឧបធម្មគឺមានន័យថាគឺជាទីปรឹក្សាដូចគ្នាប៉ុន្តែផ្តល់យោបល់ផ្នែកឧបធម្មមិនមែនជាការផ្តល់យោបល់ផ្នែកភាសាបាលីឬមួយពាក្យប៉ុនជាមួយនឹងពុទ្ធចា នៅក្នុងករណីនេះផងដែរមហាជុននៅតែហួចចិត្តដល់ដែរដោយសារអ្វីប াম អ្នកដែលជួយជាតិក៏ដូចជាជួយវត្តអារាមច្រើនណាស់ហើយដល់អ្វីបាយជាម្លាំងទីប្រឹក្សាឲ្យអស់ទៅបាយជាម្លាំងទីប្រឹក្សាតែពីរអ្នកគាត់នេះដោយតែប្រិយមិត្តបានជ្រាបរួចទៅហើយបាផ្ទູ້នៅការផ្សាយព័ត៌មានយ៉ាងខ្លាំងជាពិសេសមហាជុនជាច្រើន មានបងប្អូនបរិស័ទជាច្រើនបានចំណាយលុយយ៉ាងសន្ធឹកសន្ធាប់ដើម្បីសាងសង់និងជួយកសាងនៅវត្តអារាមហេតុដអ្វីប່າຍជឿមិនឡាងទីព្រឹក្សាឲ្យអស់ទៅប່າຍជឿពីរអ្នកបងប្អូនគាត់នេះឡាងទីព្រឹក្សាលឿនបែបនេះប្រហែលជាបានជួយវត្តអារាមមួយណាបាទច្រើនហើយមើលទៅបានជាឡាងទីព្រឹក្សាដោយដែលប្រិយមិត្តទទួលបានជ្រាបការពីម្សិលមិញនេះធ្វើឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំង ចម្ពោះរឿងអកញាស្រីណារោមនិងគ្រូមហាជ័យឬហៅគ្រូឈួតជ្រូកទទួលបានតំណែងថ្មីដែលជាទីប្រឹក្សាផ្ទាល់ដែលមានកោរមង្ងារជានេរីសតិទេវីមហាអបាលសេកាពុទ្ធសាណុបដ្ឋមកៈនៃប្ររិជាណាចាកម្ពុជាក្រ ாய் បែកធ្លាញនេះក៏បានមានមហាជនជួចច្រើន ទូនៃការរីកលំយ៉ាងចាណៃការពិតមិនដូច្នោះទេបើយងទៅតាមប្រភពគណៈនៃ Facebook មួយបានខមមិនប្រាប់ការពិតបែបនេះថាអូបាសោអមសេកាពុទ្ធសាសននុបធម្មកៈមិនមែនជាទីប្រឹក្សាផ្នែកបដិយុបលផ្នែកពុទ្ធសាសនាទេហើយក៏មិនជាប់ ព្រះពណ៍នឹងការបកស្រាយផ្នែកទฤษฎីរបស់ព្រះពុទ្ធជាអង្គមួយចាស់ដែរប៉ុន្តែជាអ្នកដែលតែងតែទំនົບបម្រុងសាសនាមានជាអាចបច្ច័យសម្រាប់កសាងចងហានឬកសុំបរិយផ្សេងៗទៀតសម្រាប់ត្រូនត្រង់ដល់ព្រះសង្ឃនឹងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងវត្តជាដើមគេសរសេរច្បាស់ គឺក្រុមល្ងាបាននេះតែម្ដងនេះបើយើងទៅតាមការបញ្ជារបបព្រះសង្ឃមួយព្រះអង្គដូចចំណោព័រមនេះមានប៉ុណ្ណឹងដើម្បីទៅទស្សនានៅព័រមថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like